بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته الله سبحانه وتعالى បានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានអំពីអ្វីដែលជាស្ថានភាពដ៏ភ័យខ្លាចបំផុតរបស់មនុស្សនៅលើលោកីយ៍នេះជាស្ថានភាពដែលមនុស្សមិនអាចនឹកស្មានដល់អំពីអ្វីដែលអល់ឡោះនឹងឲ្យកើតឡើងមុននឹងការរំលាយនៅអ្វីៗដែលមាននៅលើលោកីយ៍នេះហើយឈានចូលដល់ថ្ងៃបរលោកដែលជាថ្ងៃដែលត្រូវទទួលផលបុណ្យទៅតាមអ្វីដែលខ្លួនបានប្រព្រឹត្តនៅក្នុងលោកីយ៍នេះចឹងនៅថ្ងៃនោះហើយគឺជាថ្ងៃដែលមនុស្សតក់ស្លុតនិងភ័យខ្លាចបំផុតដែលគ្មានថ្ងៃណាប្រៀបបានដូចជាថ្ងៃនោះទេចឹងអល់ឡោះហ៊ូស្វាសិនចាស់បានបញ្ជាក់ប្រាប់មនុស្សលោកទាំងអស់នេះដើម្បីឲ្យមនុស្សលោកត្រៀមខ្លួនពីព្រោះអ្នកខ្លះអត់ជឿថាវានឹងមានថ្ងៃបរលោកទេលុះដល់ពេលនោះគឺជាពេលវេលាដែលពិតប្រាកដកើតឡើងធ្វើឲ្យពួកគាត់មានការភ័យព្រួយតក់ស្លុតលែងស្គាល់គ្នារត់រួចតែយកតែរួចរៀងរៀងខ្លួនតែប៉ុណ្ណឹងឯងដោយដែលទ្រង់បានបញ្ជាក់នៅក្នុងសូរ៉ាអាល់អាបាសបិស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីម ហ្វាអ៊ីហ្សាយ៉ាអាទិសសាហ នៅពេលដែលការសម្រែកនៃការផ្លុំត្រែចុងក្រោយសម្រាប់ការបញ្ចប់នៃជីវិតលោកីយ៉ៅម៉ាយ៉ាហ្វីរុលមរអ៊ូមីនអាគីថ្ងៃនោះគឺជាថ្ងៃដែលមនុស្សម្នាក់ម្នាក់រត់គេចចេញពីបងប្អូនប្រុសរបស់ខ្លួនមានន័យថាបងប្អូនរបស់ខ្លួនគឺលែងស្គាល់ហើយពេលនោះរៀងរៀងខ្លួនវ៉ាអ៊ុមមីហ៊ីវ៉ាអាប៊ីមិនត្រឹមតែប៉ុណ្្នឹងទេគឺរត់គេចចេញពីម្ដាយរបស់ខ្លួនឪពុករបស់ខ្លួនវ៉ាសាហ៊ីបាទីហ៊ីវ៉ាបានីហើយរត់គេចចេញពីប្រពន្ធរបស់ខ្លួនវ៉ាបានីហើយនឹងកូនចៅរបស់ខ្លួនលីគុលលីមរីអ៊ីមមិនហ៊ុមយ៉ោម៉ាអ៊ីហ្សិនសាណូយូនីបុគ្គលម្នាក់ម្នាក់នៅថ្ងៃនោះគឺយកតែអាយុជីវិតរៀងរៀងខ្លួនមានន័យថាអត់មានខ្វល់នឹងអ្នកណាទាំងអស់គឺរៀងរៀងខ្លួនដោយសារតែការភ័យខ្លាចដោយសារថាវាព្រឹត្តិការណ៍ដែលអល់ឡោះបានសន្យានៅក្នុងគម្ពីរអល់កុរអានប្រាប់មនុស្សលោកគឺអ្នកខ្លះអត់ជឿអញ្ចឹងដល់ពេលដែលរឿងពិតកើតឡើងគឺម្នាក់ម្នាក់គឺភ័យព្រួយបំផុតហ្នឹងឯងអល់ឡោះបានបញ្ជាក់នេះគឺចង់សំដៅទៅលើអ្នកដែលជាទីស្រឡាញ់របស់ខ្លួនគឺតាមលំដាប់ទី1គឺបងប្អូនប៉ុន្តែថ្ងៃនោះជាថ្ងៃដែលលែងស្គាល់បងប្អូនហើយបន្តមកទៀតអល់ឡោះបានបញ្ជាក់ថាអ្នកដែលជាទីស្រឡាញ់និងជាអ្នកដែលពឹងពាក់បំផុតគឺឪពុកម្ដាយរបស់ខ្លួនដែលជាអ្នកដែលទីស្រឡាញ់ប៉ុន្តែថ្ងៃនោះគឺជាថ្ងៃដែលលែងស្គាល់ឪពុកម្ដាយហើយភ័យពេកហើយបន្តមកអល់ឡោះបានរំលឹកថាប្រពន្ធរបស់ខ្លួនកូនចៅរបស់ខ្លួនដែលជាទីស្រឡាញ់បំផុតនៅលើលោកីនេះក៏ម្នាក់ម្នាក់រត់រោគនៅរួចខ្លួនលែងខ្វល់គ្នាហើយព្រោះដោយសារភាពភ័យខ្លាចដែលវានឹងកើតឡើងពិតប្រាកដនៅអ្វីដែលអល់ឡោះជាម្ចាស់បានសន្យា
មិនត្រឹមតែមនុស្សទ្រង់ក៏បានបញ្ជាក់បន្តថាវូយូហ៊ុយយ៉ៅម៉ៃស៊ីមុស្ហ្វិរ៉ះថ្ងៃនោះមនុស្សស្ថានភាពរបស់មនុស្សសម្រាប់អ្នកដែលសាងអំពើកុសលទឹកមុខរបស់គេស្រស់ស្រាយមានទឹកមុខរបស់គេញញឹមដោហិកតុមមុស្តាប៊ីស៊ីរ៉ះសើចរីករាយនៅដំណឹងល្អមានន័យថាគេដឹងថាខ្លួនគេនឹងទទួលបាននៅឋានសួគ៌ដែលគេកំពុងតែរង់ចាំតាមរយៈទង្វើល្អរបស់ពួកគេដែលគឺពួកគេបានប្រព្រឹត្តនេះគឺជាសមាសភាពមួយនៃអ្នកដែលធ្វើអំពើល្អដែលឡែកក៏វាមានសមាសភាពមួយទៀតដែលដឹងតែខ្លួនឯងសាងនៅអំពើបាបកម្មអល់ឡោះបានបញ្ជាក់ថាវ៉ាវយូហ៊ុយយ៉ូមៃឌិនអាឡៃហាហ្គាបរ៉ះហើយក៏មានមនុស្សមួយចំនួនទឹកមុខរបស់គាត់គឺពោពេញទៅដោយបលាក់ធូលីគ្មានមើលយល់ទេបលាក់ធូលីភ័យពេកពួកដឹងថាខ្លួនឯងព្រះប្រសាងអំពើបាបកម្មអញ្ចឹងវាអត់មានផ្លូវដែលត្រូវល្អទេមានតែផ្លូវទទួលនូវបាបកម្មពីអល់ឡោះជាម្ចាស់ដោយសារតែទង្វើអនុវត្តរបស់ខ្លួននៅលោកីយ៍នេះតារហាគូហាកតារ៉ះអល់ឡោះបានបង្ហាញចំពោះអ្នកដែលអត់មានជំនឿថាទឹកមុខរបស់គាត់នេះគឺមានន័យថាគ្របដណ្ដប់ដោយភាពខ្មៅងងឹតជាធម្មតាអ្នកដែលដឹងខ្លួនថាខ្លួនខុសអ្នកដែលដឹងខ្លួនថាខ្លួននឹងត្រូវទទួលទណ្ឌកម្មហើយដោយសារខ្លួនសាក់បានសាងបាបកម្មគឺទឹកមុខរបស់គាត់អត់សុខរីករាយអត់មានអត់ស្រស់ស្រាយដោយសមាសភាពទី1នៅក្នុងបន្ទូលរបស់អល់ឡោះទេទ្រង់បានបញ្ចប់នៅក្នុងអាយ៉ាត់នៃសូរ៉ាអាបាសាថាអ៊ូឡាអ៊ីកាហ៊ូមុលកាហ្វារ៉ាតុលហ្វាយរ៉ាចឹងសមាសភាពទាំងអស់នេះសមាសភាពដែលនិយាយចុងក្រោយនេះគឺសមាសភាពដែលប្រព្រឹត្តនៅអំពើបាបកម្មនេះគឺពួកគេជាអ្នកដែលប្រឆាំងនឹងច្បាប់របស់អល់ឡោះជាម្ចាស់មិនត្រឹមតែប៉ុណ្ណោះជាអ្នកដែលសាងនូវបាបកម្មដ៏អាក្រក់បំផុតនៅអ្វីដែលអល់ឡោះបានហាមគាត់អញ្ចឹងនៅក្នុងប្រមាណអាយត្តដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់នៅក្នុងសូរ៉ាអ៊ីបរ៉ាហ៊ីមនេះគឺចង់បង្ហាញប្រាប់ថាអ្វីដែលវានឹងកើតឡើងអល់ឡោះបានសន្យាវានឹងកើតហើយស្ថានភាពរបស់មនុស្សដែលភ័យបំផុតគឺស្ថានភាពនៅពេលនេះឯងព្រោះអ្នកខ្លះក៏អត់ជឿទេថាវានឹងកើតឡើងដល់ទៅពេលដែលរឿងពិតប្រាកដកើតឡើងគឺគាត់គ្មានឱកាសសម្រាប់ធ្វើអំពើល្អគឺអស់ឱកាសហើយចឹងចំណុចនេះហើយដែលអល់ឡោះបានបញ្ជាក់ប្រាប់ទាំងអស់អត់មានរឿងអីមួយត្រូវអាកំបាំងហើយអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់វានឹងកើតឡើងយ៉ាងពិតប្រាកដដែលគ្មាននរណាមួយអាចបដិសេធបានទេហើយវាគ្មានអ្វីមួយមករារាំងការបញ្ជាក់ប្រាប់របស់អល់ឡោះគុសុផាន់តាឡាបានឡាដូច្នេះអ្វីដែលជាការដាស់តឿនរំលឹកសម្រាប់យើងទាំងអស់គ្នាជាមនុស្សលោកដែលអល់ឡោះបានផ្ដល់ប្រាជ្ញាស្មារតីចេះគិតចេះពិចារណាចេះបណ្ឌិតមើលនៅមកខ្លុកមានន័យថាអ្វីដែលអល់ឡោះបានបង្កើតគឺយើងត្រូវចេះពិចារណាថាអ្នកដែលបានបង្កើតនោះហើយជាអ្នកដែលបានប្រាប់យើងថាស្ថានភាពរបស់មនុស្សគឺនៅពេលនោះគឺដូចនេះឯងចឹងយើងធ្វើយ៉ាងណាក៏ដោយឲ្យស្ថិតនៅក្នុងស្ថានភាពរបស់សមាសភាពដែលទឹកមុខស្រស់ស្រាយសប្បាយរីករាយនៅពោដមានដែលមកដល់គឺពោដមានដែលថាដល់ថ្ងៃបរលោកគឺជាថ្ងៃដែលគាត់ទទួលបានផលបុណ្យគឺឋានសួគ៌របស់អល់ឡោះសុផាន់តាឡាហើយយើងត្រូវជាឲ្យឆ្ងាយអំពីទង្វើទាំងឡាយណាដូចជាសមាសភាពទី2ដែលគ្រាន់តែមិនទាន់ស្លាប់មកការស្លាប់មកដល់ផងទឹកមុខរបស់គាត់ឡើងខ្មៅព្រួយបារម្ភព្រោះគាត់ដឹងថាខ្លួនគាត់បានសាងនៅអំពើបាបកម្មដែលវាជាបទបញ្ជាហាមដាច់ខាតរបស់អល់ឡោះជាម្ចាស់តែគាត់ធ្លាក់ខ្លួនទៅក្នុងការសាងអំពើបាបកម្មនៅក្នុងលោកីយ៍នេះចឹងទឹកមុខរបស់គាត់គឺប្រែតាំងពីមិនទាន់ស្លាប់ទៅហើយ
នេះគឺជាអ្វីដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាដែលជាមនុស្សលោកចឹងទាមទារឲ្យយើងមានការប្រុងប្រយ័ត្នត្រៀមខ្លួនឲ្យព្រោះគ្មានអ្នកណាមួយអាចគេចផុតអំពីថ្ងៃនោះនឹងមកដល់នោះទេ هذا وصلى النبي جنا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته